េបរន្តេយគ្គាមេកទវនៈយហនេទេហវេន្តំមហិញ្ញាធម្មានេមេហេសាចារេហេអភិបោជាយាវិញមកចូលរួមនេះឡើងសាលាឃុំថ្មីមិនដែលមានទេធ្វើនៅតាមផ្ទះមេភូមិមេឃុំពីកន្លងមកពីនេះមកអត់មានហ្នឹងធ្វើនៅផ្ទះស្មៀនទៅទៅផ្ទះមេឃុំទៅហើយពិបាកដែរព្រោះកាត់ដល់រហូតដល់ផ្ទះមកជួងការជួបជួងការមិនជួបមកសំខាន់រឿងអីមិនសំខាន់ព្រោះប្រជាពលរដ្ឋថ្ងៃថ្ងៃត្រូវការធ្វើលិខិតស្នាមខ្លះការកូននៅខ្លះធ្វើសពតតញ្ញិនបានធ្វើអីគ្រប់ចង់សួរពីឃុំហ្នឹងហើយតំណាក់ដំណងតាមហ្នឹងយល់ថាវាស្រួលស្រួលងាយស្រួលប្រជាពលរដ្ឋគាត់ទៅធ្វើសវត្តស្នាមអញ្ចឹងយើងមកទៅទីហ្នឹងទៅណាកុំបាច់ចាំដើរតាមផ្ទះគាត់អញ្ចឹងណាហ្នឹងហើយថាតំណតទៅវាធ្វើធ្ងន់ក៏វាល្អដែរបើថាយើងមិនទាន់រឹងមាំធ្វើប៉ុណ្ណឹងទៅក៏ជាគាត់បាច់ទាំងអស់វាមិនពិបាកដើរតាមផ្ទះបាទងាយស្រួលដល់ប្រជារាស្ត្រទាំងអស់បាទអាហ្នឹងវាសុខចិត្តហើយបានកសាងថ្មីថ្មីហើយយើងបានប្រជាជនងាយស្រួលធ្វើដំណើរមកតាកតោងជាមួយមេឃុំតាំងពីធ្វើសពតស្នាមអីចឹងសញ្ញេទៅអីទៅវាយើងវាគ្មានទឹកប្រាក់យើងវាអាចតែប៉ុណ្ណឹងទៅវាបានដែរគ្រាន់ថាយើងនៅលិចទឹកលិចអីណាដល់ខែប្រាំងទៅយើងដាក់ដីដាក់អីទៅវាសំរុំទៅវាសំរុំធ្វើការប៉ុណ្ណឹងវាកន្លងមកវាអត់មានហ្នឹងមិនទៅមានយល់មិនដែរហីខ្ញុំអអរគុណណាបាទអរគុណហៅវត្តធអវ័យព្រៀបប្រមាណទេពីពួកអីការខ្ញុំមុននោះគឺថាចាំខាងលើឲ្យបាទចាំខាងលើឲ្យយ៉ាងហើយធ្វើនៅការនៅសាលារៀនបាទមុនធ្វើការនៅសាលារៀនដល់ពេលថ្ងៃគាត់បានធ្វើសាលាគុំនឹងគាត់ពិភាក្សាខ្ញុំដែររឿងបញ្ហាដីនេះដើម្បីប្រជាជនដល់ប្រជាពលរដ្ឋងាយស្រួលមកសញ្ញាបាទគឺថាមានការមកសញ្ញានឹងគឺថាយើងនៅចាំការនឹងជាប់បាទដាក់វេនគ្នាធ្វើការទៅសាលាឃុំនេះសាងសង់រយៈពេល10ថ្ងៃបាទធ្វើអំពីដៃសុទ្ធនៅអស់តម្លៃទាំងអស់វា840ដុល្លារតែមិនទាន់គ្រប់ទេនៅខ្វះខតទៅទៀតដូចហោនៅចាក់ដីចាក់អីប្រហែលជាចង់100ម៉ែត្រគឺទៀតនៅមុខសាលាឃុំយើងក្នុងហើយសាលាឃុំយើងក្នុងគ្មានអត់មានផ្លូវចូលទេចូលរាល់ថ្ងៃដោយសារយកភ្លើងក៏បាចូលបំណោះអត់តន់បាទហើយខ្វះខាតបើថាខ្វះខាតតាំងពីភ្លើងបាទភ្លើងអត់មានអុយអាផ្លូវដែលយើងចូលពីខ្នល់ធំហ្នឹងទៅសាលាឃុំអត់មានបាទនៅក្នុងកាយឡ័យហ្នឹងអត់មានអីទាំងអស់មានរូបវិឆ័យលាក់លាក់ហើយຕົក4ម៉ែត្រ1ហើយក៏អីហ្នឹង20ហើយຕົកប្រធានមីឃុំហ្នឹង1មានតែប៉ុណ្ណឹងទេហើយខ្វះចប់មកបាទហ្នឹងហើយដូចនេះសូមឲ្យចប់បរោះជូនទាំងអស់ទាំងក្នុងការប្រើជួយឧបត្ថម្ភតាមលទ្ធភាពតាមវិធានការដើម្បីខ្ញុំនិយមធ្វើជាថ្មីម្ដងទៀតបាទធ្វើម៉េចឲ្យមានសម្ភារៈគ្រប់គ្រាន់នៅក្នុងមន្ទីរឃុំបាទមានសូមតែប៉ុណ្ណឹង